بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على رسول الله وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. تأتون تنن فعل مضارع يومين لمحات طويت موي دائل لمحات نيك يوم سوم لغ يوم مكتفوشي نكنون حالة منسوب ដែល យើង ដឹង ហើយ ថា ទាំង 6 កាលីម៉ាស់ នេះ គឺ សត្វ តែ ជា ហ្វិអលុន មូដារិយ៉ ដែល អត់ ទាន់ មាន ចូល អាវ៉ាមីល ណា មួយ ដែល ធ្វើ ឲ្យ វា មិន ស៊ូប ឬ ក៏ មិន ជា ស៊ូម នោះ ឡើយ គឺ វា នៅ រក្សា ហារកះ ព្រះ យលអាប៊ ព្រះ អ៊ូ ដដែល យូហ្សាគីរុ តដរុសុ យូសលីម៉ាន យតហ្វីគូណ យគទូបូណ ចឹង យើង សង្កេត ឃើញ ថា ហារកះ ទាំង អស់ គឺ នៅ តែ រក្សា ទម្រង់ ដដែល ដែល សារ មិន ទាន់ ចូល អាវ៉ាមីល ដែល ធ្វើ ឲ្យ មិន ស៊ូប ឬ ក៏ អាវ៉ាមីល មួយ ណា ដែល ធ្វើ ឲ្យ មិន ជា ស៊ូម នោះ ឡើយ ចឹង យើង សូម រើក យក អាវ៉ាមីល មួយ ដែល ធ្វើ ឲ្យ ហ្វិអលុន មូដារិយ៉ ស្ថិត នៅ ក្នុង ហាឡះ មួយ ដែល មិន ស៊ូប ស្ថិត នៅ ក្នុង ហាឡះ មួយ ដែល មិន ស៊ូប ចឹង យើង សូម បដូរ ពាក្យ ដែល ជា ហ្វិអលុន មូដារិយ៉ នេះ ម្ដង មួយ ម្ដង មួយ យលអាប៊ កាល ណា យើង ចូល អាន យើង ចូល អាន មក គឺ យើង ផ្លាស់ បដូរ ហារកះ វា ទៅ ជា យល យលអាប៊ ចឹង យលអាប៊ កាល ណា មាន អាន ចូល មក ទៅ ជា យល យលអាប៊ ពាក្យ បន្ត ទៀត យូហ្សាគីរុ អាន យូហ្សាគីរុ អាន យូហ្សាគីរុ ពាក្យ បន្ត ទៀត អាន អវ៉ាន អាន តដរុ អាន តដរុសា អាន តដរុសា ពាក្យ បន្ត ទៀត យូសលីម៉ានី ពាក្យ យូសលីម៉ាន គឺ ជា ទម្រង់ ដែល ស្ថិត នៅ ក្នុង ទម្រង់ របស់ អលអហ្វអាលុល ខំសាះ ដែល វីដេអូ មុន យើង បាន លើក ឡើង រួច មក ហើយ អញ្ចឹង កាល ណា ជា ទម្រង់ អហ្វអាលុល ខំសាះ កាល ណា វា ស្ថិត នៅ ក្នុង ហាឡះ មិន ស៊ូប ឬ ក៏ មិន ជា ស៊ូម គឺ អត់ តាក់ទង ទៅ នឹង ហារកាត ទេ គឺ តាក់ទង ទៅ នឹង ការ លុប នូន ចេញ អញ្ចឹង ឧទាហរណ៍ ថា យើង បញ្ចូល អាន នេះ ទៅ ក្នុង ហ្វិអលុន នេះ មក គឺ អាន យូសលី យូសលីម៉ អាន យូសលីម៉ មេរៀន នេះ យើង បាន រៀន រួច មក ហើយ យតហ្វីគូន ក៏ ដូច គ្នា គឺ ជា ទម្រង់ ដែល ស្ថិត នៅ ក្នុង ទម្រង់ របស់ អលអហ្វអាលុល ខំសា អាន យតហ្វីគូន គឺ អត់ មាន អត់មាន នូន ទេ គឺ អាន យតហ្វី អយតហ្វីគូ អយតហ្វីគូ យគទូបូន ក៏ ដូច គ្នា គឺ អាន យក អាន យគទូបូ ឬ ក៏ អយគទូបូ ចឹង សរុប មក វិញ ទម្រង់ របស់ ហ្វិអលុន មូដារិយ៉ កាល ណា អត់ មាន អាវ៉ាមីល ណា មួយ ដែល ធ្វើ ឲ្យ វា មិន ស៊ូប ឬ ក៏ មិន ជា ស៊ូម ចូល ទៅ គឺ វា រក្សា ទម្រង់ ហារកះ ទម្រង់ បែប បរិ របស់ វា នៅ ដដែល ក៏ ប៉ុន្តែ បើសិន ជា វា មាន អាវ៉ាមីល ដូច ជា អាន សូម ជាក់ ថា អាវ៉ាមីល ដែល ធ្វើ ឲ្យ ហ្វិអលុន មូដារិយ៉ មិន ស៊ូប គឺ មិន មែន មាន តែ អាន មួយ ទេ គឺ មាន អាវ៉ាមីល ផ្សេង ទៀត ជា ច្រើន ដែល វីដេអូ ខាង មុខ យើង នឹង លើក ឡើង អំពី អាវ៉ាមីល ទាំង អស់ នោះ អ៊ីនសាអល់ឡោះ តាឡា អញ្ចឹង ថ្ងៃ នេះ យើង បាន អាវ៉ាមីល 1 អាន សត្វ តែ ធ្វើ ឲ្យ ហ្វិអលុន មូដារិយ៉ មិន ស៊ូប ដែល ធ្វើ ឲ្យ ហ្វិអលុន មូដារិយ៉ មិន ស៊ូប អញ្ចឹង ហ្វិអលុន មូដារិយ៉ មិន ស៊ូប កាល ណា វា មិន មែន ជា ទម្រង់ អហ្វអាលុល ខំសា យូសលីម៉ាន យតហ្វីគូន យលអាប៊ូន យគទូបូន គឺ វា មិន ស៊ូប ដោយ ហ្វាត់ហា មិន ស៊ូប ដោយ ហ្វាត់ហា មិន ស៊ូប ដោយ ហ្វាត់ហា រី ឯ ទម្រង់ របស់ អលអហ្វអាលុល ខំសា យូសលីម៉ាន កាល ណា មិន ស៊ូប គឺ មិន ស៊ូប ដោយ ការ លុប នូន ចេញ មិន ស៊ូប ដោយ ការ លុប នូន ចេញ និង មិន ស៊ូប ដោយ ការ លុប នូន ចេញ
ដោយសារតែវាជាទម្រង់របស់អលអ្វាលូអលខំសាស្គមថាវីដេអូខ្លីៗនឹងអាចផ្ដល់ជាមណ្ឌលស្អាតដល់បងប្អូនទាំងអស់គ្នាសូមបញ្ចប់វិលឡាហ៊ីតូហ្វីកវលហ៊ីដាយ៉ាអស្សាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ